សួស្តីប្រិយមិត្តថ្ងៃនេះបានមកដល់ហើយបានមកដល់ហើយកន្លែងទីតាំងចាស់បើមិនលេងស្ដាយក្រោយមួកបលាក់អីឡានកិនឡានខ្ទេចខ្ទីហើយមើលប្លង់បងប្អូនប្លង់ថ្មីចាស់ហ្មងថ្ងៃនេះដឹងតែចូលដឹងតែណាចូលដឹងបរិសង្ហានេះចូលអត់ទេសូនរួយសវ័កឡើងមកបោះស៊ីកាមែនមកចូលដល់ផ្ទះដល់ផ្ទះហ្នឹងបាទភ្នំយ៉ាងផ្ទះខាងនោះហ្នឹងផ្ទះក្នុងទឹកឡៃមលុបដាក់ទៅចូលចិត្តដាក់ឡើងក្តៅមកហឹងជាជាកនេះបានស៊ីហើយខាងនោះឡងមកឡងចុយគាត់ឌៀបមួយចុយឌៀបមកឲ្យចង់មកគីឡូមែនអូងាប់ហើយប្លង់នេះដឹងងាប់ហ៎មកថ្ងៃនេះនឹងបានអំបិលឬមិនអំបិលទេអើយស៊ីសងតែ30មើលទេប្លង់នេះហើយជាយកត្រីយើងបានបន្តិចត្រង់យ៉ាប់តិចប្លង់នេះតែមិនទាន់ដឹងឯ30មើលសិនដេញមួយមកមិនអត់ខំឈុកចាស់ពេកដេញទៅហ្នឹងគប់មួយថ្ងៃកាំងនេះអត់គប់ទៅគប់នេះមិញហាក់4 5ខែដេញមកដេញវាអត់ខំវាឈុកចាស់ពេកខំឡូវខំឡូវខំខុសអំខោមួយនឹងត្រូវដែរអូយអានេះខំសង្ហមទៀតអុយវ៉ាខំមួយខំអីសង្ហមទេនេះយេបិឡងបាយអត់ប្លង់មាសប្លង់ប្រាក់ប៉ាប៉ា